បាទសួស្តីគោរពនិងជម្រាបសួរឪពុកអ្នកម្ដាយបាទសុខសប្បាយទាំងអស់គ្នាទេបាទថ្ងៃនេះគឺខ្ញុំបាទផ្តិតជារូបភាពបាទពីផ្លូវជាតិលេខ5យើងបាទដើមចេញពីរង្វង់មូលព្រាបសរយើងអញ្ចឹងណាពុកម៉ែបងប្អូនបាទដោយឆ្ពោះទៅខាងកើតណាពុកម៉ែបងប្អូនបាទគោលដៅថ្ងៃនេះគឺជិះឆ្វែលកលឹងមកជុំអីអញ្ចឹងណាពុកម៉ែបងប្អូនបាទទៅដល់កន្លែងផ្លូវបំបែក Highway គឺខ្ញុំជិះតាមផ្លូវ Highway ទៅផ្តិតជារូបភាពនៅលើស្ពានឃុំវត្តមមបងប្អូនណាបាទនឹងឯងពុកម៉ែបងប្អូនបាទហើយសង្ឃឹមថាពុកម៉ែបងប្អូនបាទដែលបានទស្សនាវីដេអូរបស់ខ្ញុំនេះបាទកុំភ្លេចជួយ Like ជួយ Share វីដេអូនេះម្នាក់មួយអ្នកមួយផងណាពុកម៉ែបងប្អូនបាទដើម្បីបានទទួលនៅវីដេអូថ្មីថ្មីអំពីខ្ញុំបាទសំណាងបន្ថែមទៀតផងដែរពុកម៉ែបងប្អូនណាបាទនឹងឯងពុកម៉ែបងប្អូនបាទមិនមានអីច្រើនទេថ្ងៃនេះគឺគ្រាន់តែដោយសារតែអត់សុខពេកពុកម៉ែបងប្អូនហើយក៏តនេពីការងារក៏ឆ្លៀតពេលមកបដិទ្ធយុទ្ធភាពបាទនៅខាងកើតក្រុងបាត់ដំបងយើងម្ដងអញ្ចឹងណាពុកម៉ែបងប្អូនហើយក៏ជើងចាក់ឆ្វែលទៅកលឹងខាងផ្លូវ Highway បន្តិចបន្តួចដែរពុកម៉ែបងប្អូនបាទគឺឃើញថាខាងផ្លូវ Highway យើងឃើញថាពុកម៉ែបងប្អូនយើងមួយចំនួនគឺស្រូវស្រែគាត់ចាប់ដើមលូតលាស់ល្អពុកម៉ែបងប្អូនហើយហើយណាមួយក៏នេះដែរពុកម៉ែបងប្អូនបាទនៅក្រុងបាត់ដំបងយើងភ្លៀងមែនប៉ុន្តែនៅរៀងជីជីអីក៏កន្លែងខ្លះក៏អត់ភ្លៀងដែរពុកម៉ែបងប្អូនបាទអញ្ចឹងស្រូវខ្លះគឺសឹងតែស្រោស្រែអីគឺសឹងតែអត់មានទឹកត្រូវតែម្ដងពុកម៉ែបងប្អូនបាទខ្ញុំជីកកាត់មើលថ្ងៃមុនណាពុកម៉ែបងប្អូនបាទហើយពុកម៉ែបងប្អូនបាទឥឡូវនេះគឺខ្ញុំមានព័ត៌មានថ្មីសម្រាប់ពុកម៉ែបងប្អូនយើងអ្នកនៅខាងខេត្តបាត់ដំបងបាទបើសិនជាចង់ជួបជាមួយនឹងព្រះអង្គធម្មៈមនិវស័យច័ន្ទមុនីណាពុកម៉ែបងប្អូនបាទរសារថ្ងៃនេះគឺថ្ងៃទី24ហើយថ្ងៃស្អែកគឺ25គឺព្រះអង្គគាត់និមន្តមកហើយជាមកសម្ដែងធម៌ទេសនានៅក្នុងសាលាខេត្តបាត់ដំបងយើងគឺក្នុងសាលាខេត្តចាស់អញ្ចឹងណាពុកម៉ែបងប្អូនបាទអញ្ចឹងបើសិនជាពុកម៉ែបងប្អូនចង់ជួបចង់បានការប្រោះព្រំនេះអាចមកបានអ្នកដែលមានជំនឿណាពុកម៉ែបងប្អូនបាទបាទជាខ្ញុំប្រហែលជាមើលប្រហែលជាបើសិនជាមានពេលអីខ្ញុំប្រហែលជាទៅចូលរួមដែរដើម្បីបានថតវីដេអូថតអីចាជួបពុកម៉ែបងប្អូនយើងទស្សនាអញ្ចឹងណាបាទអូខេអញ្ចឹងឥឡូវនេះគឺខ្ញុំបាទមកដល់ស្រុកសង្កែយើងណាពុកម៉ែបងប្អូនបាទនៅហើយយើងនៅខាងស្ដាំដៃយើងនេះគឺសាលាស្រុកសង្កែហើយនៅខាងឆ្វេងគឺផ្សារស្រុកសង្កែឬក៏ផ្សារលង្វិលពុកម៉ែបងប្អូនចាស់ចាស់ពីមុនគេហៅថាផ្សារលង្វិលឬក៏ផ្សារសង្កែអញ្ចឹងណាបាទហ្នឹងហើយពុកម៉ែបងប្អូនបាទនិយាយរួមគឺផ្លូវមកជួរខាងកើតនេះគឺវារឿងធំទលាយហើយតែមួយគឺផ្លូវវារឿងខូចជាកថាតិចពុកម៉ែបងប្អូនបាទដូចចាប់ពីរង្វង់មូលព្រាបសរយើងមកដល់សាលាស្រុកកង្កែយើងណាភាសាគេកាយលូកាយអីដាក់អីហ្នឹងណាបាទហើយដែលឡែកគឺមកខាងកាត់សាលាស្រុកសង្កែយើងមកនេះវិញគឺអត់អីទេផ្លូវគឺស្អាតបងប្អូនបាទហើយធំទលាយបងប្អូនគឺចិត្តស្ដាយនេះបាទគឺស្អាតណាស់បងប្អូនណាជិះទៅស្រួលទលំទលាយតែម្ដងបងប្អូនបាទប៉ុន្តែផ្លូវនេះក៏ជិះត្រូវតែមានការប្រុងប្រយ័ត្នបន្តិចកន្លែងកាយនេះបងប្អូនទល់មុខវត្តលងវលណាបាទគឺបញ្ហាចរាចរណ៍ច្រើនណាពុកម៉ែបងប្អូនបាទរសារតែនៅខាងដើមដៃយើងមានវត្តនៅខាងឆ្វេងមានសាលាបាទអញ្ចឹងពេលថ្ងៃរៀនថ្ងៃសិក្សាអីគឺសិស្សសាលាក៏ចេញចូលច្រើនអញ្ចឹងសង្ឃឹមថាបងបងអ្នកបើកបរបាទតាមដងផ្លូវមិនថារថយន្តមិនថាឡានមិនថាអីទេពុកម៉ែបងប្អូនបាទតាមតូទេតោះមានការប្រុងប្រយ័ត្នតិចជាមួយនឹងក្មេងៗអញ្ចឹងណាពុកម៉ែបងប្អូនបាទនឹងឲ្យពុកម៉ែបងប្អូនបាទមិនអធិប្បាយអីច្រើនទេបាទសឹងសូមពុកម៉ែបងប្អូនបាទរីករាយជួយជាមួយនឹង
ទិដ្ឋភាពតាមដងផ្លូវស្រុកសង្កែយើងទាំងអស់គ្នាបាទអ្នកទទួលបានការស្វាគមន៍ជាផ្លូវការនៅថ្ងៃនេះ
កាយនេះខែស្មោកអោអើយវាស្រែដីត្រឹមនិយាយថាអត់អី48ជុំចិត្តគួចិត្តជួយនៅវាវាហ្នឹងតែចិត្តអីជួយเราหายไปเยอะนะเรื่องเราปัดต่ำโดนนะบ้านแอดเยี่ยมเลยกระตรงเลยเยอะนะเราหายไปเยอะสะอาดสำหรับกระใบตองสระอึชื่อเรื่องต่างแต่เมื่อช่วงนี้มันตั้งกันไม่ได้หมดยังไงแต่ស្រូវទឹកចាប់ដល់ពុះដល់ពុះអត់ទាន់មានទឹកទៀតស្រែទឹកដីគេច្រើនហើយហូតដល់ដីមកបាំងទៅទៀតទៀតហើយដល់ទីជួលគេហូតទឹកជីវិតថ្ងៃណាវិញបាននស្ដាំអត់ដំបងក្រុមសំពៅបាទឆ្លោះស្ពានតោះអេអត់បោះនេះយើងចាញ់ទៅខាងនេះយើងចាញ់ទៅខាងនេះតមមបតមមតែទៅខាងនេះខ្ញុំចាញ់នេះឆ្លោះស្ពានវានេះឆ្លោះកាត់ต้องต้องกายเย็นสร้างสร้างสร้างตรงเยอะสร้างไปที่ไหนวะจะได้มาไหนតាមឈើមកអស់ឈើតោខ្លាំងតោណាស់តាមឈើនេះបំបាក់មិនស្អាតផាត់តើនេះលើស្មៀនលើបានថាយើងទៅមកគាត់ទៅគឺជាចាប់ដល់ profile ធ្វើឆ្កាយហើយបងហើយជាសាក្រោយសាក្រោយអាកាសក្រោយទឹកទៀតសាទៀត